ព្រះរាជាណាចក្រកម្ពុជានិងរដ្ឋបាលខេត្តស្វាយ័តពិសេសជេជូនៃសាធារណរដ្ឋកូរ៉េបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យទេសចរនិងវិស័យផ្សេងផ្សេងទៀតនៅវេលារសៀលថ្ងៃទី12ខែមិថុនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមអូយុងហ៊ុនអភិបាលខេត្តស្វាយ័តពិសេសជេជូនៃសាធារណរដ្ឋកូរ៉េនិងគណៈប្រតិភូចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបឯកឧត្តមអភិបាលខេត្តជេជូបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យរូបឯកឧត្តមនិងគណៈប្រតិភូចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារព្រមទាំងបានគោរពជម្រាបជូនសម្ដេចធិបតីអំពីគោលបំណងសំខាន់នៃដំណើរបំពេញទស្សនកិច្ចមកកម្ពុជានាឱកាសនេះគឺដើម្បីចុះអនុសារណៈនៃការយោគយល់គ្នារវាងរដ្ឋបាលរាជធានីភ្នំពេញនិងខេត្តស្វាយ័តពិសេសជេជូព្រមទាំងបានសម្ដែងនូវការអរគុណចំពោះសម្ដេចធិបតីដែលបានគាំទ្រក្នុងការចុះអនុសារណៈនៃការយោគយល់គ្នារវាងរដ្ឋបាលខេត្តពិសេសស្វាយ័តជេជូជាមួយរាជធានីភ្នំពេញនាពេលនេះនិងខេត្តសៀមរាបនាពេលកន្លងមកផងដែរបន្ថែមលើនេះឯឧត្តមអភិបាលខេត្តក៏បានជួបពិភាក្សាការងារជាមួយក្រសួងទេសចរដើម្បីពិភាក្សាអំពីលទ្ធភាពនៃការភ្ជាប់ជើងហោះហើរត្រង់ពីខេត្តជេជូមកកាន់ព្រះរាជាណាចក្រកម្ពុជាដោយនឹងខិតខំស្វែងរកយន្តការនិងបទបញ្ញត្តិគ្រប់គ្រងសម្ដៅជំរុញឲ្យមានការហោះហើរត្រង់នេះក្រៅពីនេះឯឧត្តមអភិបាលខេត្តក៏បានបញ្ជាក់អំពីការស្វែងរកឱកាសសម្រាប់ការវិនិយោគលើវិស័យផ្សេងផ្សេងទៀតរួមមានវិស័យពាណិជ្ជកម្មកសិកម្មអប់រំនិងវិស័យធម្មពលស្អាតជាដើមក្នុងបរិបទនៃភាពជាដៃគូយុទ្ធសាស្ត្ររវាងសាធារណរដ្ឋកូរ៉េនិងព្រះរាជាណាចក្រកម្ពុជាជាការឆ្លើយតបសម្ដេចធិបតីបានសម្ដែងនូវក្តីសោមនស្សរីករាយដែលបានជួបពិភាក្សាការងារជាមួយឯកឧត្តមអភិបាលខេត្តនិងគណៈប្រតិភូនិងបានអបអរសាទរចំពោះការសម្រេចបាននៃការចុះអនុសារណៈនៃការយោគយល់គ្នាមួយទៀតរវាងរាជធានីភ្នំពេញនិងរដ្ឋបាលខេត្តស្វាយ័តពិសេសជេជូដែលនេះជាផ្នែកមួយក្នុងការរួមចំណែកជំរុញទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរទន្ទឹមនេះសម្ដេចធិបតីក៏បានរំលឹកផងដែរអំពីការពិភាក្សារវាងសម្ដេចធិបតីនិងឯកឧត្តមអភិបាលខេត្តនៅទីក្រុងសេអ៊ូលក្នុងអំឡុងពេលដែលសម្ដេចធិបតីអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋកូរ៉េអំពីការតភ្ជាប់រវាងខេត្តជេជូនិងព្រះរាជាណាចក្រកម្ពុជាតាមរយៈការផ្ដោតសំខាន់លើការជំរុញនៅកំណើនទេសចរនិងជំរុញឲ្យមានជើងហោះហើរត្រង់រវាងខេត្តជេជូនិងខេត្តសៀមរាបនិងរាជធានីភ្នំពេញបន្ថែមលើនេះសម្ដេចធិបតីក៏បានលើកទឹកចិត្តដល់ឯកឧត្តមអភិបាលខេត្តក្នុងការបន្តកិច្ចសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាក្នុងការស្វែងរកឱកាសសម្រាប់ការពង្រីកការវិនិយោគនៅក្នុងវិស័យសក្តានុពលនៅកម្ពុជាជាទីបញ្ចប់សម្ដេចធិបតីបានជូនពរឯកឧត្តមអភិបាលខេត្តឲ្យទទួលបានជោគជ័យក្នុងដំណើរបំពេញទស្សនកិច្ចនៅកម្ពុជានិងធ្វើមាតុភូមិនិវត្តន៍ប្រកបដោយសុខសុវត្ថិភាព។